លោកហ៊ុនសែនដឹកនាំ40ឆ្នាំរហូតមកដល់ហ៊ុនម៉ាណែតហ្នឹងក៏នៅតែគំរាមទៀតគំរាមនោះគំរាមមិនមែនថាគំរាមតែបបឆាំងទេសំបីតែសម្ដេចជាស៊ីមដែលជាប្រធានប្រតិភិកាលពីលោកនៅមានលោកនៅរស់ឆ្នាំ2004ហ្នឹងគឺមានការបោះឆ្នោតជាកញ្ចប់ឬប្រធានរដ្ឋាភិបាលផងឬនាយករដ្ឋមន្ត្រីផងនៅពេលហ្នឹងលោកសម្ដេចហេងសំរិនសម្ដេចជាស៊ីមហ្នឹងគឺថាលោកមិនគ្រប់គ្រងហើយនៅពេលនោះលោកហ៊ុនសែនបានបញ្ជាឲ្យហុកឡុងឌីហ្នឹងទៅពាត់នៅផ្ទះលោកសម្ដេចពោធិសាលជាស៊ីមនៅចំការមនដែលជាគេថារបស់លោកនៅទីនោះអញ្ចឹងហើយយើងឃើញថាការគម្រាមនេះមិនមែនតែគម្រាមនៅក្នុងមិនមែនគម្រាមតែតាមអ្នកបពប្រឆាំងទេគម្រាមទៅដល់ក្នុងបពខ្លួនឯងហើយយើងឃើញថាកន្លងមកបន្តទៀតហ្នឹងគឺគម្រាមការបញ្ចេញតបការធ្វើសកម្មភាពរូបភាពចាប់អ្នកនេះចាប់អ្នកនោះគឺយើងឃើញថាគឺហាក់បីដូចជាបង្ហាញអំពីការគម្រាមកំឡាក្រុមលោកសខេងក្រុមលោកទាបាញ់អីចឹងទៅប៉ុន្តែក្នុងរូបភាពថាប្រឆាំងជាមួយនឹងពួកឧទាមបពប្រឆាំងអីទេប៉ុន្តែភាពពិតគឺចង់ដឹងពីផ្ទៃក្នុងរបស់ខ្លួនហ្នឹងថាគ្រប់គ្រងខ្លួនឬក៏យ៉ាងណាអញ្ចឹងយើងនៅក្នុងប្រធានបတ်ហ្នឹងគឺគាត់ចង់សួរតែបងអូនគុណដេតជាយុវជនផងដែរថាតើការគម្រាមរបស់លោកហ៊ុនសែនហ្នឹងនាំមកនៅសន្តិភាពឬហើយការគម្រាមហ្នឹងវាធ្វើឲ្យបាត់បង់ឬក៏មនុស្សខ្លាចបាក់ស្បាតលែងហ៊ានប្រឆាំងឬមួយក៏វាឃើញថានៅតែមានយុវជនកាន់តែច្រើនឡើងឬក៏បាត់យុវជនហ្នឹងអស់ទៅអស់បាត់បង់អស់ឬក៏យ៉ាងណាបងដេតបាទសូមបងដេតជួយបកស្រាយចំណុចហ្នឹងហើយជាពិសេសគឺបងដេតគឺបងដេតតោះហ្នឹងគឺថាខាងលោកហ៊ុនសែនខាងលោកហ៊ុនសែនពួកលោកហ៊ុនសែនពួកលោកហ៊ុនសែនតាមមុខលោកបងប្អូនសម្បានណាប៉ុន្តែឥឡូវទីនេះសាក់ឃើញទីនេះសាក់ឃើញបងប្អូនតាមតាមទូរទស្សន៍ទូរទស្សន៍ដែរមកសេនមកសេនដែរតើអាមួយទឹកបញ្ហាហ្នឹងបញ្ហាហ្នឹងភ័យខ្លាចអីយ៉ាងម៉េចភ័យខ្លាចអីយ៉ាងម៉េចបាទទុំត្រង់ហ្នឹងបាទអរគុណសានបងអង្គទីស្វាតែកសិមសូមជម្រាបសួរលោកប្រារោបងដែរបាទអរគុណសានបងសំណួរមានប្រធានបាល់អស់តាលោកសែនតាកាតាកាគម្រាមរបស់ប្រពន្ធសែននឹងវានាំឲ្យមានសន្តិភាពដែរទេវាតាមការពិតវាជាប្រព័ន្ធយុទ្ធសាស្ត្រមួយគេថាការគម្រាមដោយសារសម្លេងគេហៅថាពាក្យភាសាសាមញ្ញគឺគម្រាមដោយគុកអត់ជាបាទវាជាទូទៅឲ្យគណៈបកប្រជាជនក្រោមការដឹកនាំរបស់ប្រពន្ធសែនហ្នឹងគាត់ជួយចិត្តប្រើប្រាស់អំណាចហើយអំណាចរបស់គាត់នឹងជួយចិត្តប្រើប្រាស់សារគម្រាមកំហែងវាគាត់នឹងជាការធនធានមួយគម្រាមទៅបានសកម្មជនឬក៏ប្រជាពលរដ្ឋណាដែលមានស្មារតីទន់ខ្សោយតែប៉ុណ្ណោះដែលមិនបានយល់អំពីសិទ្ធិនិងអំណាចរបស់ខ្លួនឯងទេសូម្បីតែខ្ញុំរស់នៅក្នុងប្រទេសថៃក៏ខ្ញុំអាចប្រើប្រាស់សិទ្ធិនិងអំណាចរបស់ខ្ញុំបានដែរជាមួយនឹងនាយករដ្ឋាភិបាលនៃប្រទេសថៃក៏ប៉ុន្តែវាអត់ដូចអ្វីដែលជាការគិតរបស់ប្រកូលហ៊ុនសែនទេអីតកូនហ៊ុនសែនខំចំណាយលុយដើរគម្រាមដើរកំហែងដែលតាក់ទងជាមួយនឹងរដ្ឋបាលឬក៏មន្ត្រីអាជ្ញាធរនៃប្រទេសថៃយើងកុំខ្លាចយើងរស់នៅប្រទេសមានច្បាប់គ្រួសារមានវិន័យយើងរស់នៅក្នុងប្រទេសគេគឺយើងត្រូវនិយាយអ្វីដែលវាច្បាស់ប៉ុតហើយយើងនិយាយពីនឹងការប្រៀបធៀបពីសង្គមនៃប្រទេសកម្ពុជារបស់យើងហើយនឹងសង្គមនៃប្រទេសថៃតាពលរដ្ឋប្រទេសថៃហើយនឹងតាពលរដ្ឋប្រទេសកម្ពុជាវារស់នៅស្ងាយគ្នាដោយមិនដឹងខ្លាចវាជាការពិតលោកហ៊ុនសែនក៏បានចំណាយថវិកាប្រាក់ដើម្បីឲ្យលោកឃ្លាំងហ៊ុននឹងចំណាយថវិកាប្រាក់យ៉ាងច្រើនដើម្បីឲ្យលោកឃ្លាំងហ៊ុននឹងធ្វើការសាស្រាវអ្នកដែលក្រុមប្រឆាំងជ្រុលនិយមនៅក្រៅប្រទេសមួយចំនួនដើម្បីឲ្យរៀបចំបោះសម្អាតហ្នឹងវាជាការពិតទៅហើយព្រោះរាជរដ្ឋាភិបាលហ៊ុនសែនអស់លោកហ៊ុនសែនដែលជាប្រធានប្រតិភិផងហើយក៏ជាតំណែងនៃអាសម្ដេចនៃគណៈបច្ចិជនកម្ពុជាផងដែរគាត់មានទួនាទីតំណែងរបស់គាត់ពីខ្ញុំបានជួបមន្ត្រីអាជ្ញាធរថៃច្រើនណាស់ក៏ប៉ុន្តែខ្ញុំនិយាយបើអ្នកឯងកើនសំណូកសោកប៉ាន់ជាមួយនឹងអង្គើការគុកគិតលុយពុករលួយពីគណៈបច្ចិជនកម្ពុជាមកដើម្បីរៀបចំការសម្អាតពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសថៃអ្នកឯងក៏មិនអាចគេចផុតពីកាមេរ៉ាមុខច្បាប់របស់ជីវរដ្ឋបានណាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសថៃអាចបានមានបានប្រព្រឹត្តអំពើអ្វីដែលខុសសមតតាមនៃច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសថៃដែរ
dân thưa là quay dân thưa bón tư dân bán thưa tông rồi rôn ca bắt thực tăng chủ môn đi lo bán này chẳng à quay đại lục hôn sai còn chua mau thì ăn nhanh nhóm thưa sẽ cao mà kia cả lại đá còn miền của lý thái còn miền trẻ nhà thua thái đó cái tao này thấy có nhóm có bán thưa ta mà thì bón có nhóm có ai sna tao đi ra ba đi còn mình đây cùng không thẹt bằng kia tay chuyện biết sao có sao miền bên đây nhóm có bán sna tao và lý sẽ mặt cái máu thưa ta diêm cà phê nên cà phê sản đặc phẩm này ấy có bằng mình ai bằng ca to bằng co cho là cho đưa bỏ co hai bằng co ba nhà hai môi đọc nông cam một thì nên này ní vị chi mình trai và tây chiết và tây kế kế của rốt bắp này tua này ti này bị cá phơi quần phơi tiền ở miền là ná tôi đi ra phơi cá phải chang đi co phải cá phải cá mà nói phơi ông bị phải hai chế mùi cho cái gì đam bay đã xa từ niêm từ lớp này từ bên đi chế sasna và mai giúp bóc ôn miền đại trăm sắm đại sang rồi đi chùa nào được cả ta sơn coi thả tụ bay luôn tại đó đâu ti cái lại na cái đó coi dương còn biết là ta sinh nhiên là bằng bằng dương đường bắc coi đây giờ coi bằng hiện này dương độc kẹt ai ta ca cầm riêng cầm hai mau pi lơ cầm chân cái đá phạm trắng trong coi là cầm riêng vì mình tạo ra sản vật to nhưng mình phải đại đo tầm đại ca chân cao nó không bật tay mui này mui sao ta bật tay mình là thịt chi tập tay vì lên là không bị tay cầm chi ở miền ca của rốt sực mình lúc ở miền ca ở miền ca của rốt thầm nói biết tam mà quay tam tay tầm nâng chết bao sân nhà ai chia mình đây bạc phục phục rồi lui nhà ai còn trâu bạc nhà ai chuyên chia thay còn nhà ai phải cho là một bà con bạc là cả có smart thì thế này bạc bón sát năm nay tu được ti được bao nhà ai tập nhầm ai tôi bao được không bạc nhầm ai tôi bao không buộc nhầm luôn đâu vào đây nhà ai vào đây nhà ai mới smart miền đâu là thịt chia tay tay chia mà ba phần phần ông bơ ở đây có con con đi bạc nhầm rút cây ti vào đây cam chia mai là sao vào đây cam chia bạc nhầm nâng đi vô làm ra làm sao nên quan mình group sinh mình còn mình group lên đâu là thịt chia tay còn chưa chết ra ra ẩm nai lời đã bay niệm kiếm sống cắt thôi ba tờ lượng chia chia sạc vào cái này nhóm có ban được thật và tên nhà anh nên là thiên chia tập tài hai số thay đi đoạn thăm ba ban nhà anh biên cá niệm kiếm sống cắt bật sự sở đây và bắt buộc vào này đấy bắt tê tại sao và tên cam chia bóc nhóm đang đi đoạn phải ba năng mình có lúc nào là thiên chia tập tài mình có lúc nào sự tử nụ mà mình có lúc nào chia bắt chắc chia bắt mà anh đặt cục đặt nó là smart xuất tham và tê kia đặt tê đặt tê tiếc kia chắc và chia bờ rót kia đặt cục hết xuống bay và tê đặt ba này ấy xuống đặt và tê thắng xuống thắng thì dụ làm tê ba này ấy nó chắc và chia bờ rót con này giờ đặt cục ok đấy hả thằng và tê mình đặt thì chia lại to bên bánh hà thì anh nó kêu mình chế tấu to và chia bờ rót rồi to phần ly rồi to smart cái nhé to cái ngu các bạn cái mình mới mà chắc dân đòi mình miên mà đòi xa dân và bớt thua bay khó bài dân và bớt thua bay khó nhưng mà cho một bạn có cái mọi tự dân tự lui tự chọn con lập sản phẩm bán nẹt ở đây là bao kia anh đi xong dương chắp anh đang xong anh chắp tại bảo dương mình ban và phân tạo vay để khó tế nó không phải tay thay có cái mình mến mà chắp dương đây và rốt xa nó đã chắp dương dương miếng camera hoặc tăng hay xa bao dương tâm toàn cuộn nẹ từng ngon này và lý xe mặt cây từng ngon này cái khai camera khác nè đối và lý xe mặt cây nó không phải tay cầm chiếc khai camera được nè và phần tay và lý xe mặt cây nó phải tay cầm chiếc khai camera nè phần tay và phân ông phân mô cầu khăn nè mà mình có lúc đơn là thịt chiên tập tài bây giờ bây giờ là tay tay cái khai cũng có đang cái camera này cái khai mắt bón sắc đầm nay như liên như sạc là bao kì tại cái cá lăng trên cái cá con to là bao chim rót kì còn tay thì tôi sẽ là không phải nhập năm bây giờ cam chế lúc con sai con chưa chất cao cũng riêng ra ẩm nay lôi đẹp lôi cỏ khoa lôi bụng lôi lôi lụa chiết lôi bụng phan chiết lôi lụa bụng phan prey lụa bụng phan lôm lụa ra cắt từ đây được bao con ai tỏi bao được tây kia nó ha lôi cỏ khoa là bay gió mà tinh chỉ môi năng anh ấy vô làm tây về tây kia đầm bay ai tam chặt trong khai cục khai cục trong sông bay qua miền bay bay năng cả lo mà nó tam chặt tam bằng mang cái cục sao cục bay giáng cái sáng mình tây về lý bạc cuộn từ đó nó bị cục lùi đại có bằng tái đại sáng cô rất may dân ngồi chỉ muốn qua thôn nông nông bật tên nên còn dân đi nấu sầm nay smart là bao nhiêu đó thật bà tiền bởi dân dân đi smart nên sẽ đứng ngầm này bao nay lúc hôm sáng còn phơi cô rất may hôm nay vì mình bay tê và vì mình bay tê đi chia chấm nổi hay là ca cầm riêng sầm lọt năng bia chia bia bị đam là bao cái cô hôm sáng mà hai muốn nên quạt can cắt đầm này bao đời lộ ra đâu bạn được làm mà bị khang đam nhìn cho sạc mày nhé cứ quạt cho chất ả cầm riêng sầm lọt chắc kê nữa ai chơi game đập bay bên một bọn này đập đạp đập nay cái đạp bạn chơi chơi rồi ngày nó số thằng đó hôn sai con đập đập đau pi được u pan sầm văn mà tê và đập nay cái đạp bạn chơi chơi nên cứ con sầm lập được u pan sầm văn chặt đặt cục đặt nó đặt sầm văn hai hai chân cái đạp bạn hôn sầm bay ấy chuyện đam cả lo mò nó cứ trâu được hôn sai con cầm riêng con tinh con sầm lập chặt man nó đó đang hai là cầm riêng mình tạo sao sầm lập con mình cái những thằng cầm riêng bán tới chẳng cua cổ rót đam mình biết mà ở đây nó thế và chừng cầm riêng bán đã bọc cô hai cái nó cô chia về chia vì phim xà manh vì chia sọt nghi được bọc đã bạc chỉ chân ta hai
ព្រោះគណៈបព្វជិជនបើឆោះឈ្មោះបោះស្នោដោយលទ្ធិជាតិបតៃគ្មានអ្នកណាគេបោះឲ្យគាត់ទេហើយក៏គ្មានអង្គការអន្តរជាតិណាគេគ្រប់គ្រងគណៈបព្វជិជនដែរមិនបាច់ជាចឹងព្រោះមានថ្មីថ្មីកន្លងមកនេះលោកលីយ៉ឹងបាច់រោអង្គការអន្តរជាតិគេស្កោតទោសមកដោយសារឯអំពើពុករលួយខិតខុតកឹបគុកកាត់អំពើពុករលួយលួយលក់ជាតិលួយបំផ្លាញជាតិហ្នឹងណាចំនួនជួយដោប្រើប្រាស់មនុស្សហ្នឹងណាចឹងណាបានថាគេធ្វើការប្រព័ន្ធស្រាវជ្រាវខាងណាហើយលោកហ៊ុនសែនគម្រាមគេនេះតាមការពិតបងហងស៊ីសវត្តនិងលោករ៉ារ៉ូយើងគិតថាលោកហ៊ុនសែនគាត់ខ្លាចខ្លួនឯងទេបាទគាត់ខ្លាចណាស់បាទយើងត្រូវដឹងប្រគពពីតកណៈកណៈប្រជាជនហ្នឹងគឺមិនមែនលោកហ៊ុនសែនជាអ្នកបង្កើតណាគឺយួនដែលជាអ្នកបង្កើតឲ្យគាត់ហើយគ្រប់គ្រងមកដោយគណៈបព្វជិជនកម្ពុជាសូថាគណៈបព្វជិជនកម្ពុជាគណៈបព្វជិជនកម្ពុជាហ្នឹងសូថាគណៈបព្វកណ្ដាលវេទនីវាវេទនីតាប្រជាជនបាទវាចិញ្ចឹមយើងវាឲ្យយើងលំបាកលំបិនរងទុក្ខលំបាកវេទនីនេះហ่าអារឹងការគម្រាមកំហែងវានាំឲ្យសន្តិភាពពិតប្រាកដអាចទេអាសន្តិភាពនោះវាទៅផ្សេងអាពិតប្រាកដនោះវាទៅផ្សេងសន្តិភាពនៅក្នុងប្រទេសនីមួយនីមួយវាឡើងតាប្រទេសហ្នឹងអត់មានចំនួនជញ្ដោប្រើប្រាស់គ្រឿងញៀនអត់មានអំពើគិតកម្មអត់មានធ្វើការលួយការឆក់ការប្លន់អត់មានការកាប់កេងកម្លាំងរបស់ប្រជាពលរដ្ឋរបស់ខ្លួនឯងប្រទេសហ្នឹងក៏តែមានការករុណនិយាយចំចំបំផុតទៅតាប្រទេសហ្នឹងគោរពនៅសិទ្ធិមនុស្សបាទគោរពនៅសិទ្ធិជីវរដ្ឋជីវរដ្ឋគោរពនៅនយោបាយរដ្ឋតែនយោបាយរដ្ឋតែគោរពជីវរដ្ឋអាហ្នឹងហៅថាប្រទេសសន្តិភាពនោះបាទបើតែអានេះវាមានប្រទេសសន្តិភាពមកពីកន្លែងណាបើគិតតែការចាប់ការចងដេញប្រកបប្រភីចាក់បានទៅលើជាតិសាសន៍របស់ខ្លួនឯងតែជាតិសាសន៍របស់គេអាអបោះបើតែគេចូលមកពេញទឹកពេញទីពេញទឹកពេញដីគ្មានតែគេនយោបាយរដ្ឋតែណាចាប់ណាចាំបានថានៅរបបគម្រាមកំហែងរបស់គណៈបព្វជិជនកម្ពុជាវាជាការពិតណាស់ហើយបងតកូនហ៊ុនសែនគាត់ចូលចិត្តប្រាប់ប៉ះអំណាចរបស់គាត់បាទអរគុណចាស់បងបាទអើបាទអរគុណបងអេតបងអេតបងបាទបងយល់យល់ដូចខ្ញុំឬក៏ប្រជាពលរដ្ឋដែលកំពុងតែរស់នៅប្រទេសខ្មែរប្រទេសកម្ពុជាក៏នៅក្នុងពិភពលោកដែលបងប្អូនកំពុងតាមដានក្តីគឺថាខ្ញុំឃើញថាការពីចំនួនពលពតហ្នឹងពលពតបានប្រើពាក្យថាអង្គការបាទគឺអ្នកណាមិនគោរពតាមអង្គការអ្នកណាមិនធ្វើតាមអង្គការហ្នឹងតែយើងឃើញថាមិនដឹងថាអង្គការហ្នឹងមួយណាទេអញ្ចឹងគេបានប្រើពាក្យថាអង្គការបើអ្នកណាមិនស្ដាប់អ្នកណាមិនពេញចិត្តគេហ្នឹងគឺគេនឹងយកទៅបង្រៀនគេថាប្រាប់ពាក្យថាយកទៅរៀនសូត្រប៉ុន្តែភាពពិតហ្នឹងគឺមិនបានមិនបានយកទៅរៀនសូត្រពិតទេគឺយកទៅវាយចោលអីចឹងទៅបាទនេះខ្ញុំចង់លើកពីហេតុផលមួយចំណុចចំណុចដើម្បីឲ្យបងដេតក៏ដូចជាបងអូនរ៉ារ៉ូវាតម្លៃឬក៏គិតមើលថាតើរបបលោកហ៊ុនសែននេះដូចប្រធានបណ្ឌិតលើកថាថាការគម្រាមនឹងនាំមកនៅសន្តិភាពនេះអញ្ចឹងអាសន្តិភាពរបស់លោកហ៊ុនសែនហ្នឹងយើងឃើញជាក់ស្ដែងថាបើលោកហ៊ុនសែននឹងជាអ្នកលើកយកអាពាក្យសន្តិភាពនឹងមកទេហើយអ្នកណាដែលមិននិយាយថាតាមដូចលោកហ៊ុនសែនថាសន្តិភាពសម្ដេចអគុណសន្តិភាពទេគឺសម្ដេចឬក៏លោកហ៊ុនសែននឹងតាំងកូននឹងគឺថាត្រូវចាប់អ្នកនឹងដាក់គុកតែម្ដងចាប់ដាក់គុកឬមួយក៏គម្រាមដូចគណៈបព្វឆាំងក្ដីអ្នកណាមិនថាសន្តិភាពទេគឺគេធ្វើបាបដូចចំណងតពតអញ្ចឹងតែចំណុចនេះពីចំណុចនេះបងតារោក៏ដោយបងខុនដេកដោយជាសេះចាំសួរតែបងខុនដេកថែមទៀតថាអាចំណុចហ្នឹងបងឃើញអញ្ចឹងមែនទេវាជាគ្រាន់តែគឺថាពាក្យមួយដើម្បីឲ្យមនុស្សធ្វើតាមឬក៏មិនធ្វើតាមហើយយកអាអំណាចហ្នឹងដើម្បីធ្វើបាបធ្វើបាបអ្នកផ្សេងដែលមិនធ្វើតាមខ្លួនហ្នឹងទេដូចចំនួនពលពតទេបាទបាទអរគុណចាស់បងវាអត់មានជាប្របាក់ទេវាជាសម្ញទូទៅហៅថាតាហ្នឹងអង្គការតាតាឬក៏សមាគមអង្គការគេហៅថាអង្គការសិទ្ធិមនុស្សឬក៏អង្គការប្រតិកម្មសម្ញគេបដូរឈ្មោះមកឲ្យគេដាក់អង្គការអត្តអង្គការគេដូរអង្គការសិទ្ធិមនុស្សអង្គការកែការពារផ្នែកក្រសួងអង្គការ ANC ជាដើមដាក់ដាក់នៅក្នុងប្រទេសកម្ពុជាប៉ុន្តែវាផ្ទុយសម្រាប់ពីសម័យមុនគេហៅថាសមាគមឬក៏សមាគមដែលដាក់ឈ្មោះអង្គការតាមអង្គការពិតគណៈបព្វជិជនវាប្រើរហូតមកដល់សប្ដាហ៍នេះគេយកឈ្មោះអង្គការហ្នឹងវាមកគ្រប់លំដាប់មកដឹងអំប៉ុន្តែមិនដឹងពីស្ថាប័នអង្គការមួយណាមកមកគ្រប់គ្រងឲ្យច្បាស់នោះទេអង្គការ ANC ឬក៏អង្គការអាហ្វ្រិកឬអង្គការលីកាដូឬអង្គការការពារឯកស្ថាប័នក្នុងប្រទេសកម្ពុជាវាមិនដឹងពីប្រភពអង្គការប៉ុន្តែអង្គការហ្នឹងមានឈ្មោះតែមួយគត់គឺអង្គការហ្នឹងឯងប៉ុន្តែមិនដឹងចេញពីប្រភពណាប៉ុន្តែគណៈបព្វជិជនគាត់ជឿចិត្តនេះគ្មានអីខុសពីសម័យមុនទេគេថាសមាគមឬថ្មិតក៏បាត់បិទខ្លួនឯងថាអ្នកដែលចេះអសចេះបលែងចេះអីចេះត្រាំត្រូវគេយកអង្គការមកគ្របលំដាប់ហើយយកទៅសម្លាប់ចោលបាទយកមកសម្លាប់ចោលដោយសម័យអាឡោះនេះវាអត់មានអីខុសគ្នាទេគាត់តែយើងធ្វើការប្រៀបធៀបនឹងការវិញ្ញាណពិចារណាទៅវាអត់មានអីខុសពីសម័យមុនឲ្យតែអ្នកចេះដឹងគេយកទៅវាយសម្លាប់ចោលនឹងបងចោលហើយយើងត្រាំជាកូនបានឲ្យត្រាំឈោកពតអបដៃមើល
ឪពុកឬបងប្អូនរបស់ខ្លួនឯងដែលត្រូវអង្គការយកទៅសម្លាប់ចោលទៅដូចជាព្រះរាជយងសង្គ្រាមសូវៀតណាអីជាដើមដាក់ដាក់ពីដើមពីដើមមកពីសម័យមុនក្រុមខ្មែរអ៊ីស្រាអែលខ្មែរអ៊ីរ៉ង់ខ្មែរក្រហមខ្មែរអ៊ីស្រាអែលពលពតអីជាដើមដាក់ដាក់ប៉ុន្តែឈ្មោះគាត់តែជាប្រវត្តិសាស្ត្រមកពីកន្លងមកខ្លួនឯងគេមកធ្វើការបែងចែកចារណាសង្គមបច្ចុប្បន្នឥឡូវហ្នឹងបានគេបង្កើតអង្គការនេះអង្គការនោះមិនត្រឹមតែប៉ុណ្ណោះទេបងខាងស៊ីសវត្តសូម្បីសកម្មជនភៀសខ្លួនអ្នកនយោបាយទាំងអស់នៅក្រៅប្រទេសក៏គេយកឈ្មោះអង្គការហ្នឹងមកគ្របដណ្ដប់ហើយយើងក៏ស្នើស្រីពីប្រពន្ធថាអង្គការហ្នឹងចេញមកពីប្រពន្ធណាបាទមកពីប្រទេសកម្ពុជាឬក៏មកប្រទេសប្រាសាទអាមេរិកអូស្ត្រាលីកាណាយើងក៏ស្នើស្រីប្រពន្ធអង្គការហ្នឹងមកព្រោះនាមឈ្មោះតែអង្គការហ្នឹងគេអាចយកគ្របដណ្ដប់បានច្រើនប៉ុន្តែបើយើងធ្វើមិនបានធ្វើការសិក្សាទេវានាំមកមានបញ្ហាបាទវានាំមកមានបញ្ហាកាលណាដែលយើងធ្វើការស្បាក់លាប់ពឹបយើងស្នើស្រីដឹងឬដឹងខ្លួនពឹបអង្គការនេះក៏វាអតិជនធ្វើអីអីអីទៅលើប្រជាពលរដ្ឋដូចជាពិសាសរបស់ខ្លួនឯងនេះជាចំណុចមួយដែរអរគុណចាស់ជួយរំលឹកបាទអរគុណអូនអូនដេតវាភាពពិតហ្នឹងគឺថាពាក្យគ្រាន់តែប្រើពាក្យថាអង្គការហើយនឹងពាក្យសន្តិភាពអញ្ចឹងវាមិនខុសគ្នាអីនៅដែលលោកហ៊ុនសែនកំពុងតែប្រើរាល់ថ្ងៃទេបើអ្នកណាមិនអរគុណសន្តិភាពចោតអ្នកហ្នឹងថាជាខ្មាំងជាពួកឧទាមហើយចោតតែបន្ថែមទៀតថាក្បត់ជាតិចង់ផ្ដួលរំលំរដ្ឋាភិបាលអញ្ចឹងវាមិនខុសគ្នាអ្វីដែលពីចំនួនពលពតទេអញ្ចឹងអ្វីដែលយើងភាកលើកជជែកនៅក្នុងធានបត់ថាតើកម្មការគម្រាមកំហែងនឹងនាំមកសន្តិភាពតើវាត្រូវនឹងទស្សនវិជ្ជានៃការដឹកនាំជាក់ស្ដែងដោយដែលលោកហ៊ុនសែនដឹកនាំក្នុងពេលឥឡូវហ្នឹងយើងឃើញថាឥឡូវនេះគឺគាត់អត់មានគិតគូរពីបញ្ហាសេដ្ឋកិច្ចជីវភាពប្រជាពលរដ្ឋដោះស្រាយជូនតាមតម្រូវការប្រជាពលរដ្ឋអីទេអត់មានទេគឺគាត់មិនត្រឹមតែអត់មានទេគឺគាត់បំផ្លាញថែមទៀតយើងឃើញហើយការបំផ្លាញថែមហ្នឹងអីខ្លះសុកសុកប្រទេសយើងធម្មតាធ្វើជាមេដឹកនាំគឺត្រូវតែរូបវិធីមានគំនិតកែច្នៃប្រទេសរបស់ខ្លួនហ្នឹងឲ្យពីប្រទេសក្រៃក្រពីប្រទេសដែលកំពុងមានការអភិវឌ្ឍជឿនលឿនឲ្យទៅរកឈានទៅរកការអភិវឌ្ឍជឿនលឿនហើយមានសេដ្ឋកិច្ចខ្លាំងដូចនៅប្រទេសថៃអញ្ចឹងប្រទេសថៃគេជាប្រទេសមួយដែលដូចតែប្រទេសយើងដែរប៉ុន្តែគេមានការដឹកនាំតាមរដ្ឋបាលគេរឹងមាំហើយប្រជាពលរដ្ឋគេ70-80លានអ្នកប៉ុន្តែគេមានសល់ការងាររាប់លាន3 4 5លានអាចឲ្យខ្មែរអាចឲ្យភូមិមកអាចឲ្យប្រទេសឡាវប្រទេសអីមកធ្វើការបានអញ្ចឹងដល់តែពេលលោកហ៊ុនសែនមិនបានគិតឬក៏មិនបានរកអាចំណុចធ្វើយ៉ាងណាឲ្យពលរដ្ឋខ្លួននឹងមានការរំពឹងមានការរស់នៅដោយថ្លៃថ្នូរទេគឺគាត់រកតែវិធីដើម្បីបំផ្លាញតែខ្មែរគ្នាឯងអញ្ចឹងខ្ញុំមិនយល់ថាខ្ញុំដូចជាពិបាកយល់បើសិនជាគាត់ជាមេដឹកនាំប្រទេសពិតប្រាកដគាត់មិនអាចទៅរកតែវិធីកម្ចាត់ខ្មែរឬក៏រកវិធីបំផ្លាញយកដីយកប្រទេសហ្នឹងយកទៅបំរើឲ្យប្រទេសជិតខាងជាពិសេសឲ្យបំរើឲ្យពួកចៅយួនដែលយកយួនជាមិត្តដឹងថាយួនហ្នឹងគឺជាពួកដែលបំផ្លាញពួកដែលចង់លេបត្បាក់ទឹកដីរបស់ខ្លួនឯងហើយនៅតែថ្មុលក្បាលចូលធ្វើជាអ្នកបំរើនយោបាយសេដ្ឋកិច្ចឲ្យគេហ្នឹងអញ្ចឹងមិនថាខ្ញុំមិនគោរពនៅពាក្យសម្ដេចដែលចូលអីទាំងអស់ហ្នឹងគឺខ្ញុំមិនគោរពទេព្រោះគ្រប់ធ្វើអីបើសម្ដេចងារសម្ដេចងារស្អីដែលចូលអីហ្នឹងតរាបណាមនុស្សនោះគាត់ជាអ្នកដឹកនាំមានស្នាដៃដែលអ្នកដតីមិនអាចធ្វើបានប៉ុន្តែផ្ដែជាលោកហ៊ុនសែនងារសិតថាសម្ដេចមែនប៉ុន្តែបកគលថាអាចទៅហៅធនធានធម្មជាតិគឺគឺក៏ប្រយោជន៍ទ្រព្យសម្បត្តិជាតិខ្លួនឯងទៅឲ្យតែយួនឲ្យតែចិនយើងឃើញព្រៃឈើយកដឹកជញ្ជូនទៅយួនអស់ទាំងទីអស់ដី3 99ឆ្នាំខេត្តកញ្ចេះកំពង់ធំកញ្ចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីហ្នឹងដូចនៅរតនគិរីនៅមណ្ឌលគិរីអញ្ចឹងនៅស្រុកលំផាត់អីអញ្ចឹងជួលឲ្យយួនដាំចេករាប់ម៉ឺនហិកតាអញ្ចឹងទៅដាំកស៊ូរាប់ម៉ឺនហិកតាទៅឲ្យឲ្យប្រជាជនគេមករស់នៅតាមចិត្តអញ្ចឹងទៅចំណែកឲ្យប្រជាជនខ្មែរឯងអ្នកណាគាត់ដើរចូលព្រៃឆ្លងកាត់តាដីខ្លួនឯងនៅក្នុងចំការនៅក្នុងដីខ្មែរដែលឆ្លងកាត់ដីសម្បត្តិឲ្យយួនហ្នឹងក៏យួនទៅមកឆ្លងកាត់ហ្នឹងវាទៅបែបហ្នឹងទៅវិញ
ហើយអត់ព្រមដោះស្រាយអីទេអាចំណុចហ្នឹងហើយដែលពួកខ្ញុំដែលពួកយើងជាសាសខ្ញុំតែងតែប្រឆាំងតែតែមិនគ្រប់គ្រងនៅក្នុងការដឹកនាំរបស់ជនរាជការហ្នឹងហើយនៅពេលដែលយើងមិនគ្រប់គ្រងចោតយើងថាពួកឧទាមចង់ផ្ដួលរំលំរដ្ឋាភិបាលហើយនរណាទៅផ្ដួលគាត់ខ្ញុំមិនទៅមានស្អីទៅផ្ដួលរួចគាត់បាទអញ្ចឹងហើយចំណុចហ្នឹងខ្ញុំចង់ដើម្បីកុំឲ្យវែងតែឯងមិនចេញទស្សនៈតែឯងខ្ញុំចង់ឲ្យបងរ៉ារ៉ូតើបងយល់យ៉ាងណាដែរចំពោះការពាក្យដែលអភិវឌ្ឍឬពាក្យអង្គការហើយនឹងពាក្យសន្តិភាពនៅក្នុងរបបតកូលហ៊ុននេះគេយកមកប្រើដើម្បីជាលេសក្នុងការបង្ក្រាបយុវជនអ្នកតស៊ូដើម្បីបបហាជាតិដើម្បីទប់ស្កាត់អន្តរប្រវេសយួនខុសច្បាប់នៅកម្ពុជានេះបាទសំជុំតរ៉ារ៉ូបាទបាទអរគុណសាជាថ្មីហើយអរគុណដែលឲ្យហើយបាទសម្រាប់ប្រធានបទនេះយើងឃើញថាដោយលោកគុណដេតបានលើកឡើងអញ្ចឹងបាទសម័យពលពតគេយកអង្គការនេះមកប្រើពីអង្គការបើអ្នកណាមកស្ដាប់ហើយអង្គការគេយកបាទគេប្រើពីថាយកទៅរៀនសូត្រអញ្ចឹងទៅប៉ុន្តែក្នុងសម័យលោកគុណសែននេះបើអ្នកណាមិនធ្វើតាមការអរគុណសន្តិភាពរបស់លោកគុណសែនអញ្ចឹងគេចោទប្រកាន់យើងថាចង់ផ្ដួលរលំរាជរដ្ឋាភិបាលគេចោទយើងថាបត់ពួកឧទានតាមច្បាប់អញ្ចឹងទៅបាទគឺនិយាយទៅការដឹកនាំរបស់ហ៊ុនសែនគឺมันខុសគ្នាពីចំនួនពលពតទេនិយាយទៅយើងផ្ទៀងផ្ទាត់ទៅគឺมันខុសគ្នាបណ្ដោយបងប្អូនទាំងអស់គ្នាបាទពីព្រោះអីយើងឃើញថាសម័យឥឡូវហើយពីសម័យមុនណាហើយសម័យឥឡូវនេះយើងប្រៀបធៀបទៅហើយយើងឃើញថាក្រុមការដឹកនាំរបស់លោកហ៊ុនសែនបច្ចុប្បន្នជាមួយលោកហ៊ុនម៉ាណែតនេះយើងឃើញហើយតែអ្នកណាមិនគ្រប់គ្រងគាត់ណាស់មិនធ្វើអ្វីតាមសំណើរបស់គាត់រឿងមួយណាស់មិនលើកជើងគាត់និយាយទៅគេថាលើកជើងគ្រប់គ្រងអញ្ចឹងចុះអញ្ចឹងគេចាប់ផ្ដើមចោតយើងហើយបាត់ចោតយើងគ្រប់បែបយ៉ាងបើយើងមិនធ្វើតាមទេជួនកាលយើងឃើញហ៎គេមិនយកយើងទៅរៀនសូត្រអីទេជួនកាលគេណាស់បងប្អូនទាំងអស់គ្នាយកការគេប្រើយុទ្ធសាស្ត្រមួយគេណាគេកម្រៀងកម្លែងឬមួយគេប្រើបាតដៃទី3មកវាយយើងគ្រប់ពេលវេលាឬមួយណាគេធ្វើជាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងណាណាដូចនេះដូចជាការប្រៀបធៀបជាមួយការអង្គការគេយកទៅរៀនសូត្រអញ្ចឹងគឺអត់ខុសគ្នាទេបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងត្រូវយល់ត្រង់ចំណុចនេះណាបងប្អូនយើងទាំងអស់គ្នាកំពុងតែតាមដាននៅក្នុងទូទួលគេហតពលវិរៈភាពសមរាសីទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជួយ share ម្នាក់មួយណាដើម្បីឲ្យបងប្អូនយើងទាំងអស់គ្នាដឹងឮពីទាំងវើដល់ថោកទាររបស់លោកហ៊ុនសែនដែលដឹកនាំដោយអសមត្ថភាពនៅអ្វីដែលវិជាបរដ្ឋរិះគន់ណាក្រោមការអភិវឌ្ឍរបស់គាត់ប៉ុន្តែលោកហ៊ុនសែនអត់ទទួលយកនៅអ្វីដែលវិជាបរដ្ឋរិះគន់ទេបើសិនជាលោកហ៊ុនសែនឯងមិនទទួលយកនៅអ្វីដែលវិជាបរដ្ឋរិះគន់អញ្ចឹងផ្លូវមួយយ៉ាងលោកហ៊ុនសែនឯងគួរតែចោះចេញទៅណាបើឲ្យវិជាបរដ្ឋណាហត់មាត់ហត់កជាមួយលោកហ៊ុនសែនឯងមកតទៅមុខទៀតពីព្រោះឲ្យយើងឃើញក្រោមការដឹកនាំរបស់គាត់សពថ្ងៃនេះយើងឃើញថាសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាឡើយនេះកំពុងតែធ្លាក់ដល់ចំណុចសូន្យតែម្ដងបាទណាមិនថាស្ថិតក្នុងខេត្តខ្ញុំឬមួយខេត្តរបស់បងប្អូនទេឥឡូវនេះគ្រាន់តែរកចំណូលចិញ្ចឹមក្រុមគ្រួសារឬមួយរកនុយបាទតបងសញ្ញាគេមិនសឹងតែបានហ៎ណាដោយសារតែសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាឥឡូវនេះកំពុងតែធ្លាក់ណាធ្លាក់ដល់ចំណុចសូន្យហើយបងប្អូនទាំងអស់គ្នាអញ្ចឹងហើយឥឡូវនេះលោកហ៊ុនសែនមិនកែមិនកែអរិយាកែអរិយាបទណាធ្វើតាមអ្វីដែលអន្តរជាតិដែលចង់បាននោះទេហើយលោកហ៊ុនសែននៅតែបន្តគំរាមកំហែងណាគ្រប់បែបយ៉ាងណាទៅលើសកម្មជនគណៈបកប្រឆាំងគ្រប់បែបយ៉ាងបងប្អូនគិតមើលណាសំណួរសួរថាអន្តរជាតិគេណាទទួលយកបានទេហើយអន្តរជាតិគេណាទទួលហ៊ុនម៉ាណែតជាយុវរដ្ឋមន្ត្រីស្រស់ច្បាប់ទេរងថ្ងៃនេះគឺអត់ទេបងប្អូនគិតទៅណាគិតពិចារណាត្រង់ចំណុចនេះបងប្អូនណាអានេះខ្ញុំនិយាយនេះគឺមិននិយាយលៀបពណ៌របស់រាជរដ្ឋាភិបាលឯទេឲ្យបងប្អូនទាំងអស់គ្នាទស្សនានៅឲ្យគិតពិចារណាត្រង់ចំណុចនេះហើយបងប្អូនគិតទាំងអស់គ្នាមូលហេតុឯងបានជាសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាអត់មានដាល់ណាដាល់តាដូចកលេចមើលប្រទេសថៃមើលណាសូម្បីតំបន់ទេសចរមួយចំនួនហេតុអីក៏ស្ងាត់ឈឹងបងប្អូនគិតមើលគិតពិចារណាមើលណាអញ្ចឹងបងប្អូនគួរតែគិតពិចារណាត្រង់ចំណុចនេះហេតុអីក៏ជាប្រវត្តិណាមួយចំនួនអ្នកអាជីវករមួយចំនួនហេតុអីក៏លក់អីអត់ដាច់ណានៅក្នុងប្រទេសរបស់ខ្លួនណាគួរតែគិតពិចារណាបងប្អូនគិតណាគិតត្រង់ចំណុចនេះអញ្ចឹងរងថ្ងៃនេះហ៊ុនសែនអត់មាន
ផ្លូវលោកហ៊ុនសែនគឺតច្រកមែនតើណាផ្លូវម្យ៉ាងគឺមានតែកម្រាមកំហែងហ្នឹងហើយឬមួយលោកហ៊ុនសែនបំផ្លាញលុយជាតិដល់សន្តិសុខនឹងជាប់ដើម្បីកម្ចាត់ណាអ្នកណាដែលហ៊ានរិះគន់លោកហ៊ុនសែនគ្រប់បែបយ៉ាងឬមួយដើរជួលគេគ្រប់បែបយ៉ាងណាលោកហ៊ុនសែនចំណាយលុយរាប់លានដុល្លារបងប្អូនទាំងអស់គ្នាអញ្ចឹងហើយធ្វើឲ្យប្រទេសជាតិមួយនេះណាបំផ្លាញដោយសារតែតកូលហ៊ុនតែប៉ុណ្ណោះអញ្ចឹងធ្វើឲ្យប្រទេសជាតិណាបាត់បង់ណាទ្រព្យសម្បត្តិជាតិទាំងមូលណាអញ្ចឹងយើងមិនអាចទទួលយកបានទេក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបខ្ញុំត្រូវតែហ៊ាននិយាយនៅអ្វីដែលយើងឃើញណាយើងឃើញផ្ទាល់នឹងភ្នែកបានយើងហ៊ាននិយាយណាបើរឿងមិនច្បាស់យើងមិននិយាយទេយើងនិយាយនៅអ្វីដែលជាការពិតបងប្អូនអ្នកនេះពីព្រោះយើងឃើញថាណាមិនថាខ្ញុំមិនថាបងហងស៊ីសវត្តមិនថាគុនដេតណាព្រោះថ្ងៃនេះយើងឃើញតាំងទ្រុងណាក្រោមការអភិវឌ្ឍរបស់គាត់ណាបើមិនជាគាត់ណាចោះចេញពីតំណែងទៅហើយឲ្យគេដឹកនាំប្រទេសបន្តទៅមុខម្ដងទៅណាបើមេដឹកនាំណាថ្មីនោះដឹកនាំមិនកើតណាសម្រាប់ចិត្តទៅលើប្រជាពលរដ្ឋណាបោះឆ្នោតឲ្យត្រឹមត្រូវបោះឆ្នោតបែបលទ្ធិប្រជាធិបតេយ្យណាអានេះអ្វីដែលប្រជាពលរដ្ឋចង់បានអញ្ចឹងអានេះដែលអ្វីដែលខ្ញុំចង់បានហើយប្រជាពលរដ្ឋក៏ចង់បានដែរតែផ្ទុយទៅវិញអត់ណាហ៊ុនសែននៅតែធ្វើមិនបាននៅតែមានពាក្យថាកម្រៀងកំហែងចាប់ចងប្រជាពលរដ្ឋគ្រប់បែបយ៉ាងនេះឬដែលប្រទេសដែលសុខសន្តិភាពនៅអ្វីដែលលោកហ៊ុនសែនថាប្រទេសសុខសន្តិភាពនោះណាគឺអត់មានទេបងប្អូនអញ្ចឹងប្រទេសដែលសុខសន្តិភាពគឺមានតែបាក់ពួករបស់លោកហ៊ុនសែនតែប្រមាណអ្នកដែលប៉ុណ្ណោះបងប្អូនគិតពិចារណាហើយអ្នកដែលលើកជើងអ្នកដែលចូលរួមបំផ្លាញប្រទេសជាតិតែប៉ុណ្ណោះបើអ្នកដែលស្នេហាជាតិពិតប្រាកដណាអ្នកដែលរៀនចេះដឹងយើងដឹងហើយថាអ្នកដែលរៀនចេះដឹងមួយចំនួនត្រូវតកូលហ៊ុនគេជន់បលិចគេធ្វើបាបណាគេកំចាត់ចោលរឿងមួយគេកំចាត់ឲ្យព្រាត់ប្រះឪពុកម្ដាយរស់ទៅនៅក្រៅប្រទេសអញ្ចឹងទៅនេះហើយអ្នកដែលស្នេហាជាតិពិតប្រាកដអ្នកដែលចេះដឹងពិតប្រាកដបងប្អូនទាំងអស់គ្នាគិតពិចារណាអញ្ចឹងថ្ងៃនេះខ្ញុំសូមចូលរួមត្រាប់តែប៉ុណ្ណេះសិនដោយសារតែខ្ញុំមានជាប់ទរតិចសូមឲ្យលោកអង្គស៊ីសវត្តនិងលោកខុនដេតបន្តប្រធានបទយើងបន្តទៅមុខទៀតបាទសូមអរគុណច្រើនបាទរៀបលាបងអត់លឺទេបងអត់លឺទេបងបាទសំឡេងបងបាទជំរាបលាទៅពីបាទអរគុណច្រើនបងដាទៅបាទសូមអធិស្ឋានអត់បានបាក់មញូតលឺដែរបងដេតលឺទេបងដេតបាទអូខេអញ្ជើញបន្តបងអញ្ជើញបន្តទៅបាទហើយអរគុណច្រើនដល់យុវជនយើងដល់ក្លាហានបងដារ៉ូបងខុនដេតហ្នឹងគឺជាយុវជនគំរូហើយមិនចោលជាតិមិនចោលប្រជាពលរដ្ឋខ្លួនទេសុខចិត្តលះបង់ថាទឹកដីសុខរបស់ខ្លួនពីសុខខ្មែរមករស់នៅប្រទេសទីនេះគឺលំបាកគេធ្វើបាបផងខ្វះអត់ការងារអត់ថាការជីវភាពហ្នឹងគឺខ្សត់អញ្ចឹងហើយយ៉ាងណាក៏ខ្ញុំសូមគោរពនៅមនសិការឆន្ទៈរបស់ខ្លួនហើយអ្វីដែលបងប្អូនទាំងពីរលើកឡើងនេះគឺថាតកូលហ៊ុនទាំងពីរអ្នកបកូននេះគឺដឹកនាំដល់តែពេលអត់មានគំនិតដើម្បីជួយសង្គមជួយប្រទេសជាតិឲ្យមានការអភិវឌ្ឍជឿនលឿនពិតប្រាកដដោយប្រទេសគេកើតហើយមានការរិះគន់មានការគេថាទាំងក្នុងបកអីក៏ដោយឬក៏ក្រៅបកឬក៏ខាងអ្នកប្រជាធិបតេយ្យអីគ្រប់ច្រករិះគន់រឿងថាដឹកនាំប្រើតែអំពើហិង្សាគំរាមនាំបកពួករបស់ខ្លួននឹងប្រព្រឹត្តនៅអំពើប្រិយស័យទាំងពួកបង្កើតពួកអង្គការបោកប្រាស់លុយប្រជាពលរដ្ឋបន្ថែមទៀតហើយមានការខុកខិតជាមួយលោកហ៊ុនម៉ាណែតផងមានការបញ្ជាពីក្រោយរបស់លោកហ៊ុនសែននឹងផងដល់ពេលអញ្ចឹងទៅធ្វើឲ្យលោកហ៊ុនសែននឹងគឺគាត់វល់ខ្វក់គិតតែពីរឿងអំណាចគិតតែពីរឿងទូនទីគិតតែរឿងតំណែងអត់ចង់ឲ្យអ្នកណាឡើងធំជាងខ្លួនហ្នឹងគឺគាត់ខំប្រឹងពង្រីកខ្លួនឲ្យធំហើយស្រែកដូចយ៉ាក់អញ្ចឹងគឺថាត្រូវតែស្ដាប់ត្រូវតែធ្វើតាមអញ្ចឹងទៅហើយគម្រាមគេគម្រាមឯងអញ្ចឹងការគម្រាមកំហាឯងគេគម្រាមកំហាគេឯងនេះដូចអូនដេកលើកឡើងដូចជាបងរ៉ារ៉ូលើកឡើងថាមនុស្សតច្រកគេអត់ដឹងថាធ្វើអីទៀតអញ្ចឹងមានតែវិធីគម្រាមទេអត់ដឹងថាធ្វើយ៉ាងម៉េចដើម្បីឈ្នះគេអញ្ចឹងអញ្ចាញ់អញត្រូវគម្រាមបាទនេះគឺជាចំណុចមួយដែលយើងឃើញដែលក្នុងវិធានបទបានលើកឡើងសួរពីសំណួរថាតើអាការគម្រាមនាំមកសន្តិភាពវាមិនបាន
ឲ្យនាំសន្តិភាពទេវាមានតែថាប្រឆាំងគ្នាទៅមកណាប្រជាពលរដ្ឋឃើញទេថ្ងៃមុនហ្នឹងកើតនៅក្នុងការប្រឆាំងយុវជនដែលចូលមកបាតកម្មដើម្បីទាមទារឲ្យដកខ្លួនចេញពីគម្រោងអភិវឌ្ឍកម្ពុជាវៀតណាមឡាវហៅកាត់ថា CLV ហ្នឹងដែរបើសិនជាលោកហ៊ុនសែនមិនតន់មិនភ្ញាក់ខ្លួនតន់ទេគឺអាការគម្រាមរបស់ហ៊ុនថាលោកហ៊ុនសែនហ្នឹងគឺនឹងត្រូវយុវជនក៏ដូចជាប្រជាពលរដ្ឋហ្នឹងគម្រាមឬក៏ទម្លាក់នៅអាអំណាចដែលតច្រកឬក៏អាអំណាចផ្ដាច់ការហ្នឹងគឺនឹងអន្តរាយគឺវិនិច្ឆ័យតែម្ដងបាទអញ្ចឹងលោកហ៊ុនសែនក៏ដឹងអាក្តីវិនិច្ឆ័យរបស់ពួកក្រុមគណៈបព្វជិជនហ្នឹងដូច្នេះហើយបានជាគាត់យកលេសថាដកគម្រោងហ្នឹងវិញហើយយើងឃើញថាវាមិនខុសគ្នាឬក៏យើងឃើញពីពួកហ៊ីងពួកបង្កើតពួកលីងលើមពួកត្រោជើងពួកថាតែតែស្គរស្គរពួកអាដើម្បីរស់ដើម្បីកាពះដើម្បីផ្លោករបស់ខ្លួនហ្នឹងពេលដែលលោកហ៊ុនសែនស្រែកថាយើងនឹងអភិវឌ្ឍឬក៏ដាក់4ខេត្តហ្នឹងទៅឲ្យរួមជាមួយនឹងឡាវកម្ពុជាវៀតណាមឡាវហ្នឹងគេស្រែកគាំទ្រសម្ដេចឲ្យបានដាក់ខេត្តទាំង4ហ្នឹងអភិវឌ្ឍតាមព្រំដែនឬក៏អីហ្នឹងគេស្រែកគាំទ្រទាំងក្រសួងណាក៏ដឹងសហជីពស្អីសហជីពស្អីសំណាងគេចេញគាំទ្រញាត់ស្អីស្អីដល់ទៅលោកហ៊ុនសែនថាដកគម្រោងចេញពីការអភិវឌ្ឍរួមកម្ពុជាវៀតណាមឡាវហ្នឹងអត់ក៏ស្រែកគាំទ្រទៀតគាំទ្រការដកអញ្ចឹងយើងឃើញថានេះដែលយើងមិនបានមិនមានមនុស្សដែលចំហូររឹងមាំមោះមុតក្នុងការជួយឲ្យប្រជាពលរដ្ឋយើងមានរំពឹងមានកំហៅការរស់នៅដែលមានមេដឹកនាំអាចជួយដោះស្រាយបញ្ហារបស់ខ្លួនបានទេគឺយើងបានមានតែមេដឹកនាំដែលគិតតែពីអំណាចគិតតែពីបព្វពួកហើយយកអាអំណាចក្រុមបព្វពួករបស់ខ្លួននឹងដើម្បីមកធ្វើបាបប្រជាពលរដ្ឋបន្ថែមតែប៉ុណ្្នឹងទេបាទអញ្ចឹងចង់ទទួលឱកាសដើម្បីឲ្យបងអូនដេតយើងជជែកគ្នាអំពីដែលបងអូននិយាយថាមានតែការតច្រកទេដែលអាចប្រើប្រាស់នៅអំពើគម្រាមកំហែងនេះអញ្ចឹងខ្ញុំមកឃើញថាចំណុចនេះគឺពិតជាត្រឹមត្រូវហេតុអីបានជាទៅគម្រាមចាប់នៅយុវជនពលករនៅប្រទេសម៉ាឡេស៊ីបាទបាទអញ្ចឹងវាអត់មានអីចំណាយទេណាថាអាចដល់ជាងជាងហើយចំណាយលុយហើយចំណាយលុយដែលជាតិបានជាតិអបអរខ្លាញ់បានបង្កបង្កស្លាន់ដីពលរដ្ឋដីពលរដ្ឋហើយបាត់លុយហ្នឹងបាយហ្នឹងបាយទៅធ្វើបាបតាមចាប់ចាប់យុវជនតែនៅក្រៅប្រទេសអញ្ចឹងហើយបានខ្ញុំចង់សួរថាបាទសិនជាដឹងថាលោកហ៊ុនសែនអញ្ចឹងអូនអាចជួយថាបញ្ហាចលនាអាចនៅតែបន្តឬក៏មានតែបន្តអាចប្រាជ័យទៅតាមដែលទៅតាមដែលធ្វើដែលលោកហ៊ុនតាមជំនិតបាទសំជិនបណ្ដែតបាទអរគុណចាស់បាទអាសាពេលវេលាផ្លែក៏ហិតចិត្តមកដល់អាសាផ្លែទីទុយខ្ញុំក៏បោះស្រាយតាមពេលវេលាដែរបាទសូមការផ្លែទៅពីបងប្អូនអ្នកពីមិត្តអ្នកតាមទូទូវាមកពីពីសំណសីទាំងអស់គ្នាដែរបាទអតាំងការពិតទៅវាគាត់ណាជាចែកទី1លោកហ៊ុនសែនត្រូវប្រនុងរបស់ពីវៀតណាមមកហើយហើយតែអ្នកណាដែលហ៊ាននិយាយការពិតជាពិសេសគណៈបកប្រជាជនកម្ពុជាគាត់ចូលចិត្តលៀបពណ៌មានកាត់តរូបភាពចេះមួយចុះពីរហើយដល់ពេលគណៈបកអ្នកដែលគ្រប់គ្រងនៅមិនអានេះវាអត់ពាក់ព័ន្ធជាមួយនឹងគណៈបកប្រឆាំងដល់ពេលអ្នកដែលគាត់ស្រឡាញ់នៅលទ្ធិជាតិបតៃទាំងខ្ញុំទាំងគេមិនឈរជើងនៅក្នុងគណៈបកបតៃអ្នកពលរដ្ឋដែលស្រឡាញ់លទ្ធិជាតិបតៃដល់ពេលពលរដ្ឋធ្វើវិញបាទពលរដ្ឋធ្វើវិញកាត់តរូបភាពវិញលោកហ៊ុនសែនក៏ក្រៅខ្លួនគាត់ចាប់តាមផៃដល់ពេលផៃគាត់ចោទថាប្រមាថទៅដល់អង្គព្រះមហាក្សត្រ
hãy câu chấm mấy đại lục quân sản cầm mát tao đâu ông bề mà hạ sát ọt miền này ai trên chập lục quân sản này bề đại chập cô và ta bị chuẩn bị bao hoang xin bắt lấy lục ra luôn mình tha bao cô na đây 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 thì cha bị bắt muối hạ đây cầm mát ông bề mà hạ sát rồi chụp cục bên này anh ấy chia chút từ sát và bao cái cây luôn thì do ông bề mà hạ sát mà đắt đầm bảy ai phụ rất mãi sắp tới ông bề mà hạ sát lên ai bè con lấy ai khoai khoai chỉ muốn nâng cầm rốn xì ở vị bọc ốt đọc đơn cho ta xa bỏ dụt bọc ốt đọc đơn cho ta xa bỏ dụt cứ vì đêm cho cuốn đánh khmai chanh vì vật tế đánh khmai chanh vì chất lọc chặt khmai đã tụ đắc nó ra bác cứ kê thua được nghiệp nào cái nào đã dụt về bao dụt ta xa là dụ bài chiếm ta chết vì ạ chua chết bao dụt ta xa là dụ bài chiếm cái đá về nơi dụ bài dụt ta xa chiếm cái đá về to tàn miên cá bánh đưa qua dòng đạp kìa ta hãy đã dụt miếng ắt miên chúng ta sát nhau lực lực cầm đàn con tàu khoái đấy rồi còn chiếc tàu khoái đấy qua chơi chết ra à chúng ta sát nhau bán chim được chết đi hai cặp tiền xa xa máy stress dài nhà đại stress dài anh đi vị trí chúng ta sát bao nhiêu chẳng hạn chẳng hạn mấy đồng phong bên tây cam chia lục quân sang vì con ta chỉ cần lại ốc và bọc như thế lục quân sang trâu còn nung trâu ai kê cho nó bàn tay lục quân sang còn đang luôn nóng luôn qua chiếc máy có bàn tay qua khối sky và bọc tiền quạt thôi sky và ra bờ tiền tiền chẳng hay dưới miền miền sét cọp và đập nó không có thể cam chứ bóc ôn được trăm á dưới nó không có thể cam chứ sao không có xuống tháp ban có xuống miền miền có xuống cao kia kia có xuống mặt trời chứ được thua có xuống một quan từ lá cà sấp từ dưới được à ai dưới bằng cặp luôn năng máu ở miền cũng cặp cặp chỉ bộ rồi chỉ chuẩn sang mang đi và về chỗ chất chỗ đó sai thông thông đôi như khuôn đào vi đấy à nó rất là dưới sáng sầu anh cho hai ai lâu quân sản hai ai ông ta mà sát tay ta đặt trên chân chiến Việt Nam mà ta chỉ chân chiến mày cho sinh chiến tạo ai kì nó rất mãi ấy luôn đâu bà tê hai ta học sắp sao mình đang dù lòng đây đang kì cho sinh chiến ở khoai dương băng nhưng đâu kết chừng bệnh bệnh hạn nè cho hai mang thai dưỡng vì miến anh đi dù lòng đây nè anh đi dù lòng đây của Sky sản lạc bài là bây chân chân ta bèm lại bà tê kê nên cứ cố hôn sản đó nha cho hai bà cho ta xa hạt anh ca cố tàn đây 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 đôi bao hoang xỉu bác đó อาเปียกากับเรียมวีจิกาตอสอเวคาปัดเวอัพมีจิตสัตว์ไอ้เซ่เวอัพมีเพชรกาสไอ้เซ่เวอัพมีเดกาไอ้ตัวเจ้าน่ะจะให้เวปราอาจิตสัตว์เรียมนั่นไอ้โดยตากทักตักเปียสัมบัติเราบุกเปรียเอามาหาสัตว์มีเดือนนาเกิดตัวเจ้าได้เรียมเปรียมาสัมบัติก็ไม่อ่านเกิดเจ้าตัวคนสายทำผมเปล่าเจ้าชนตัวบ้านคนไหนเนี่ยป่ะจังหุ่นสายจังหุ่นมาไหนเนี่ยนาเกิดมาผมเปล่าเจ้าชนตัวบ้านคนไหนเนี่ยบ่โลกคนสายก็ผมเปล่าเจ้าชนตัวบ้านคนไหนจะให้
chỉ cắt được đây buôn khai trăm khai cái tàu rồi bây giờ biết chỉ mới lao là việc này anh nhà ra đây khát máu cô đoan viên cô đoan mày làm cái chi là chỉ là trâu khát bát bông là chỉ là bát bông à alo đây là bao nhiêu anh nên hai em mình chạy tới chia cho nó bao nhiêu này mình à hai em cách cách chia cho Việt Nam đấy alo dịch cực mưa bên đâu cô ra mai trước ra đây mình sẽ ăn luôn ông bà này nè khắp không cần thua cả bệnh nhân khu click là hai chiếc bộ lọ chân nặng trong cái tay kia đó mới đôi mới tình đẩy hát đây luôn sang cắt đây buôn khai tạo cái tay kia luôn sang cắt đây buôn khai tạo bây đặt tầm gọi cây cao áp bị quạt bà khuôn ai mình miên sức lúc áp quạt đây cái tay kia cho xe nhỉ cho xe tôi ai cái chiếc bộ lọ áp bị quạt đây cái chiếc tầm mức chiếc tay cho cái chiếc bộ lọ không có tay cam chiếc bộ lọ này đòi được biết ta anh ấy chứ chắc cái bê đại dân dây chân bọc luôn sang sạp năng lưu đó và luôn sang sạp nữa anh mê nhảy công tròn mơ nghe mình đúng chắc anh khinh bình lưu bè tới đại khinh bình lưu bè chăn cái anh ấy có bàn tay dân tộc kìa nè đại miên chẳng đây chẳng đang kia ọt bà căn nên nê ca thật mê như chắc đi sống khăn ọt ở miên cạp mắt cũng đứt nông ca ọt bọn này dân công nên được biết thì tôi là thông thiên là biết bách năng và tế kê này tây này mươi này mươi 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 kia bà kê ọt ở bài miên mắt cũng đứt tế sở nạ à là biết có sang ọt bọn này và tế chụp bọn này kì vô bà côn đẹp anh ta thuế ca hết bộ rạch mẹ nhưng cầm nước chèm nào lo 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 lô con sáng bên vô được với cá lô con sáng chạm nào cũng lại ba mình cho chô thì mỗi những ngày chạm ba mình cho chô tới cầm riềm ba mình cho chô tới mảnh ba mình cho chô tới sầm lọt ba mình cho chô tới tình anh đang biết chăng anh đang tình bác hãy luôn nâu cọp hôm nay bà anh ấy đưa chiếc con là lạc hồ cho ba chiếc sạc cam chung cái nào bạc chăng mùi chùm nuôn bì chùm nuôn bì chùm nuôn cho chô mùi cái nào bạc chì chung cái cả ta chi phía là bao cuộc quật ao cuộc đại bao cuộc quật là không sọc mới nhóm ở đây nhóm bạn biết qua rồi á nhóm của con của nhóm bạn biết ở cuộc mà đại nhóm ta chỉ không chỉ con gặp riêng đấy mà nhóm chỉ con gặp riêng cuộc riêng mà đại nhóm bạn biết ở cuộc đại đấy nhóm đi chơi đi chơi cả rồi bắt tay nhóm đang hát bao ôn na có cái kết bao ôn na có cái tu đại đương ra một cái chuyện bao ôn đợt tay dây quật trong thì dây khang như nhóm đi có bằng tay quật thì dây ban à đương sẽ lại như tay chiếc quật sẽ lại
ខ្ញុំគាត់តែហាមប្រាមបងប្អូនថាប្រទេសជាតិមិនមែនស្លាយតែខ្ញុំបងហោសីសវត្តបងប្អូនទៅទេទេបងប្អូននៅកំពុងតាមដានការផ្សាយតមើលនឹងក៏ស្លាយដូចគ្នាដែរក៏ប៉ុន្តែបងប្អូនទៅចាំដាបងប្អូននៅក្នុងស្រុកមានសិទ្ធិដែរតែបងប្អូនអត់មានសិទ្ធិនិយាយទេខ្ញុំនៅក្រៅស្រុកខ្ញុំមានសិទ្ធិនិយាយតែខ្ញុំមានទៅតាមអញ្ចឹងគេអង្គនេះយើងត្រូវធ្វើការសហការគ្នាយើងដាក់ខ្វាក់បានអញ្ចឹងបងប្អូននៅក្នុងស្រុកបងប្អូនអ្នកដើរបងប្អូនទទួលបានតាមព័ត៌មានការជាខ្ញុំអញ្ចឹងបងប្អូននិយាយមិនបានបងប្អូនត្រូវរីកាមកក្រុមការងារទូទៅគេហៅថាព័ត៌មានភាពសំរស៊ីប្រអប់សារមកឬក៏ឆាតអាកោតក្រុមបងប្អូនរីកាមកបងប្អូននិយាយមិនបានទេប៉ុន្តែពួកខ្ញុំមានសិទ្ធិនិយាយអានេះឲ្យថាថាយើងសាមគ្គីគ្នាខាងក្នុងខាងក្រៅហើយមិនបាច់ជាចាំហ៊ុនសែនកាសាមគ្គីជាមួយយួនយួនសាមគ្គីជាមួយលងហ៊ុនសែនអ្នកណាដែលត្រូវចំណេញហ៊ុនសែនអ្នកខាងយួនអ្នកចំណេញអានេះវាជាចំណុចគឺបែបដាក់បាទអរគុណចាំបងផងសិស្សវត្តសាពេលនេះដែលជួយប្រទេសប្រទេសឡាវបាទក៏សូមអរគុណបងប្អូនរ៉ារោជាខ្លាំងដែលបានចូលរួមនៅក្នុងការជជែកនៅក្នុងធានបតតើការគម្រាមនាំមកនៅសន្តិភាពនេះគឺយើងឃើញហើយថាលទ្ធផលសរុបមកលោកហ៊ុនសែនគម្រាមដោយសារតតច្រកមួយទៀតការគម្រាមដែលមកដល់ពលរដ្ឋខ្លួនឯងហើយអាការគម្រាមនេះវាបានមិនបានចំណេញមកដល់ខ្មែរទេបែរជាបានចំណេញទៅលើតែយួនចិនតែប៉ុណ្ណឹងបាទអញ្ចឹងរូបភាពនៃការគម្រាមទាំងអស់បើសិនជាលោកហ៊ុនសែនជាមនុស្សក្លាហានខ្លាំងដូចការគម្រាមមែនប្រហែលជាលោកហ៊ុនសែនមិនអាចធ្វើអាទង្វើអន់បែបហ្នឹងទេព្រោះយើងឃើញហើយលោកហ៊ុនសែនជាមនុស្សអន់មិនមែនមនុស្សខ្លាំងទេអ្នកណាថាលោកហ៊ុនសែនជាមនុស្សខ្លាំងខ្ញុំមិនគ្រប់គ្រងហើយក៏ខ្ញុំមិនជឿដែរថាព្រោះលោកហ៊ុនសែនគម្រាមកូនក្មេងដូចយើងដឹងហើយកាលពីឆ្នាំ2023គម្រាមប្អូននាកពាន់ប្អូនដេតស្គាល់សួងនាកពាន់ណាប្អូនសួងនាកពាន់ថាហៅប្អូនសួងនាកពាន់ហ្នឹងយុវជនគាត់នៅប្រទេសក្រៅថាក្មេងឆ្លើយក្មេងពៀលអីចឹងទៅប៉ុន្តែគាត់អត់បានឆ្លោះបញ្ចាំងឬក៏មើលពីអាតង្វើរបស់ខ្លួនឯងទេគាត់មានសិទ្ធិតែអាគេហៅអភិក្រមទាំង5ចំណុចទៅដុសក្អែលអីក្រុមគ្នាគាត់អីហ្នឹងគឺគាត់មានប៉ុន្តែចំពោះខ្លួនឯងគឺគាត់មិនដែលមើលឃើញពីអ្វីដែលជាតង្វើប្រិស័យអាអំពើទុច្ចរិតសាហាវរបស់ខ្លួនទេគាត់ហ៊ានធ្វើហ៊ានបំផ្លាញខ្មែរហ៊ានសម្លាប់ខ្មែរយើងឃើញហើយសម្លាប់អ្នកជាធិបតីអ្នកការពារបរិស្ថានដូចលោកឈុតវិធីដូចអ្នកការពារពលកម្មកម្មករលោកជាវិជាហើយលោកអនុតកាន់លៃដែលគ្រាន់តែបញ្ចេញមតិហ្នឹងក៏គាត់ឲ្យពួកអាមេអាថោងអាម៉ាតរបស់គាត់ហ្នឹងធ្វើបាបសម្លាប់ហើយប្រើប្រាស់នៅរូបភាពពុទ្ធភោកុហកខ្លាញ់មិនឡំហើយនេះគឺជាទង្វើជាក់ស្ដែងហើយអញ្ចឹងខ្ញុំជឿថាលោកហ៊ុនសែននឹងមិនរួចផុតឬមួយក៏តកូលហ៊ុននេះពូជតកូលហ៊ុននេះតរដល់កូននេះនឹងធ្លាក់អាទោសទណ្ឌទាំងអស់នោះនឹងធ្លាក់អស់ពីលោកហ៊ុនសែនបន្ទាប់ពីលោកហ៊ុនសែនយមរាជកាត់ទោសលោកហ៊ុនសែនហើយនៅក្នុងជីវិតរស់នៅតទៅមុខនៃការដឹកនាំបន្តតពូជនេះ